តើអ្នកទាំងអស់គ្នាដែលឆ្ងល់ឡថាអ្វីបានវិស័យសេដ្ឋកិច្ចនៅប្រទេសចិនមានការអភិវឌ្ឍខ្លាំងចាប់ពីឆ្នាំ1978ប្រទេសចិនមានសន្ទុះក្នុងការអភិវឌ្ឍខាងវិស័យសេដ្ឋកិច្ចហើយដោយផ្អែកលើអត្រាផលិតផលក្នុងស្រុក GDP ក្នុងឆ្នាំ2021យើងឃើញថាប្រទេសចិនជាប្រទេសមហាអំណាចសេដ្ឋកិច្ចលេខ2នៅក្នុងពិភពលោកបន្ទាប់ពីប្រទេសអាមេរិកដោយសារតែការរីកចម្រើនខាងវិស័យសេដ្ឋកិច្ចនេះហើយគឺបានធ្វើឲ្យប្រជាជនចិនលើសពី800លាននាក់បានចាកផុតពីភាពក្រីក្រចឹងដើម្បីឆ្លើយនឹងសំណួរដែលសួរមុនហ្នឹងកត្តាដែលធ្វើឲ្យប្រទេសចិនមានការរីកចម្រើនខាងវិស័យសេដ្ឋកិច្ចបែបនេះគឺដោយសារកំណែទម្រង់វិស័យសេដ្ឋកិច្ចការវិនិយោគនិងការកើនឡើងនៃផលិតភាពរបស់ប្រទេសចិនដូច្នេះហើយនៅក្នុងវីដេអូមួយនេះយើងនឹងមកមើលពីកំណែទម្រង់វិស័យសេដ្ឋកិច្ចរបស់ប្រទេសចិនដោយផ្អែកលើផ្នែកផ្សេងៗនៃសេដ្ឋកិច្ចមុននឹងចាប់ផ្ដើមតើផ្នែកផ្សេងៗនៃសេដ្ឋកិច្ចមានន័យដូចម្ដេចផ្នែកផ្សេងៗនៃសេដ្ឋកិច្ចឬ economic sector គឺជាការបែងចែកសេដ្ឋកិច្ចជាវិស័យផ្សេងៗគ្នាហើយផលប្រយោជន៍របស់វាគឺធ្វើឲ្យយើងអាចវិភាគអាជីវកម្មដែលមានភាពស្រដៀងគ្នានៅក្នុងវិស័យនីមួយៗហេតុនេះហើយសម្រាប់វីដេអូមួយនេះជាដំបូងយើងនឹងបកស្រាយពីវិស័យសំខាន់3ដែលមាននៅក្នុងផ្នែកផ្សេងៗនៃសេដ្ឋកិច្ចគឺបឋមវិស័យអនុវិស័យនិងឧត្តមវិស័យឬយើងអាចហៅម្យ៉ាងទៀតគឺវិស័យទី1វិស័យទី2និងវិស័យទី3ទី1បឋមវិស័យឬ primary sector ពាក់ព័ន្ធទៅនឹងដំណាក់កាលដំបូងបង្អស់នៃផលិតកម្មគឺទាក់ទងទៅនឹងវត្ថុធាតុដើមឧទាហរណ៍នៅក្នុងវិស័យទី1នេះមានដូចជាការធ្វើកសិកម្មការនេសាទនិងការទាញយកវត្ថុធាតុដើមដូចជាការជីកយករ៉ែឬប្រេងជាដើមចំណែកឯទី2អនុវិស័យឬ secondary sector មានទំនាក់ទំនងនឹងឧស្សាហកម្មដូចជាការកែច្នៃការផលិតនិងការធ្វើសំណង់នៅក្នុងវិស័យនេះដែរគេប្រើប្រាស់វត្ថុធាតុដើមដែលបានមកពីបឋមវិស័យសម្រាប់ធ្វើការផលិតអ្វីមួយឧទាហរណ៍សម្រាប់វិស័យនេះគឺមានដូចជាការផលិតរថយន្តការកសាងនាវានិងផលិតកម្មក្នុងរោងចក្រជាដើមចំណែកឯវិស័យចុងក្រោយគឺឧត្តមវិស័យឬ tertiary sector ហើយនៅក្នុងវិស័យនេះគឺទាក់ទងទៅនឹងសេវាកម្មនៅក្នុងនេះដែរមានដូចជាសេវាកម្មដឹកជញ្ជូនសេវាកម្មធានារ៉ាប់រងការទំនាក់ទំនងហិរញ្ញវត្ថុធនាគារនិងភោជនីយដ្ឋានជាដើមចឹងបន្ទាប់ពីបានយល់ពីនិយមន័យរបស់ផ្នែកផ្សេងៗនៃសេដ្ឋកិច្ចហើយឥឡូវយើងនឹងមកធ្វើការបកស្រាយពីវិស័យសេដ្ឋកិច្ចទាំងនោះទាក់ទងទៅនឹងប្រទេសចិនវិញម្ដងវិស័យទី1ជាវិស័យមួយដែលក៏រួមបញ្ចូលទាំងសកម្មភាពទាំងអស់ដែលគោលបំណងចុងក្រោយគឺការទាញយកធនធានធម្មជាតិដូចជាកសិកម្មនេសាទព្រៃឈើរ៉ែប្រាក់បញ្ញើប្រទេសចិនជាប្រទេសដែលមានសេដ្ឋកិច្ចកសិកម្មធំជាងគេនៅលើពិភពលោកជាមួយកសិកម្មព្រៃឈើការចិញ្ចឹមសត្វនិងជលផលដែលស្មើនឹងប្រមាណ 10% នៃផលិតផលក្នុងស្រុករបស់ខ្លួនវិស័យនេះខ្ពស់ជាងប្រទេសអភិវឌ្ឍន៍ដទៃទៀតដូចជាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងជប៉ុននៅក្នុងវិស័យកសិកម្មនេះប្រទេសចិនបានផលិតតែដំឡូងកប្បាសផ្លែប៉ោមត្រីគ្រាប់ធញ្ញជាតិដូចជាពោតស្រូវសាលីអង្ករគ្រាប់ប្រេងសណ្តែកដីបានធ្វើឲ្យសេដ្ឋកិច្ចប្រទេសចិនលូតលាស់យ៉ាងខ្លាំងនៅឆ្នាំ1990ប៉ុន្តែមិនយូរប៉ុន្មានសេដ្ឋកិច្ចកសិកម្មនេះបានធ្លាក់ចុះជាបន្តបន្ទាប់ដោយសារប្រទេសចិនបានកំពុងផ្លាស់ប្ដូរពីសង្គមកសិកម្មទៅជាសេដ្ឋកិច្ចអភិវឌ្ឍន៍ដោយសារតែចំណែកនៃវិស័យទី2នៅក្នុង GDP បានចាប់ផ្ដើមកើនឡើងខ្ពស់តើមានមូលហេតុអ្វីទៅបានជាសេដ្ឋកិច្ចកសិកម្មនេះធ្លាក់ចុះប្រទេសចិនគឺជាប្រទេសដ៏សំខាន់នៅក្នុងទីផ្សារអន្តរជាតិវាជាប្រភពដ៏សំខាន់នៃកំណើនតម្រូវការសណ្តែកសៀងពីពិភពលោកចាប់ពីពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1990ដោយសារមានការផ្លាស់ប្ដូរគោលនយោបាយភ្លាមនិងជះឥទ្ធិពលយ៉ាងខ្លាំងទៅលើទម្រង់ពាណិជ្ជកម្មអន្តរជាតិរបស់ប្រទេសចិនធ្វើឲ្យប្រទេសនេះមានការប្រែប្រួលតើប្រទេសចិនមានដំណោះស្រាយយ៉ាងណាចំពោះបញ្ហានេះក្នុងឆ្នាំ1994និងឆ្នាំ1995ប្រទេសចិនបានបង្កើតការនាំចូលគ្រាប់ធញ្ញជាតិរបស់ខ្លួននិងកាត់បន្ថយការនាំចេញពោតខណៈដែលការព្រួយបារម្ភអំពីកង្វះគ្រាប់ធញ្ញជាតិនិងអតិផរណាបានរីករាលដាលប្រទេសចិនបានបញ្ឈប់ការនាំចូលស្រូវសាលីនិងជំរុញការនាំចេញគ្រាប់ធញ្ញជាតិពីឆ្នាំ1997ដល់ឆ្នាំ2003ក្នុងឆ្នាំ2008ប្រទេសចិនបានកាត់ផ្តាច់ការនាំចូលគ្រាប់ធញ្ញជាតិកាត់បន្ថយពន្ធជាបណ្ដោះអាសន្នសម្រាប់ផលិតផលមួយចំនួននិងបាននាំចូលប្រេងបន្លែនិងសាច់ជ្រូកដើម្បីបន្ថែមទៅក្នុងទុនបម្រុងរបស់រដ្ឋាភិបាលខណៈដែលមន្ត្រីបានធ្វើការពន្យាការឡើងតម្លៃម្ហូបអាហារផ្នែកយ៉ាងសំខាន់មួយទៀតនៃវិស័យទី1ដែលជួយទៅដល់ការលូតលាស់របស់ប្រទេសចិនគឺការជីកយករ៉ែប្រទេសចិនសម្បូរទៅដោយធនធានធម្មជាតិជាពិសេសជុំថ្មនិងប្រេងទោះយ៉ាងណាក៏ដោយទុនបម្រុងនៃឧស្ម័នធម្មជាតិនៅតែមិនទាន់ត្រូវបានរុករកនៅឡើយទោះបីជាការជីកយករ៉ែផ្ដល់ការងារតិចជាង 1% នៃកម្លាំងពលកម្មក៏ដោយវាជារឿងមិនអាចខ្វះសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសចិនប្រទេសនេះមានការប្រើប្រាស់អគ្គិសនីច្រើនជាងគេទូទាំងពិភពលោកហើយវាពឹងផ្អែកវិសាលភាពដ៏ធំទៅលើឥន្ធនៈហ្វូស៊ីល
ប្រេងនិងធ្យូងថ្មមានប្រហែល 70% នៃផលិតកម្មថាមពលរបស់ប្រទេសចិនអណ្ដូងរ៉ែធ្យូងថ្មតូចៗជាច្រើនសម្រាប់ប្រើប្រាស់ក្នុងស្រុកខណៈដែលប្រេងបន្ថែមត្រូវនាំចូលបរិមាណច្រើនដើម្បីបំពេញតម្រូវការច្រើនដូចគ្នាលើសពីនេះទៅទៀតធនធានធម្មជាតិរួមមានរ៉ែផ្សេងៗលោហៈដ៏មានតម្លៃនិងលោហៈកម្ររ៉ែដែកមានសារៈសំខាន់សម្រាប់ឧស្សាហកម្មធុនធ្ងន់របស់ប្រទេសចិនហើយលោហៈកម្រជាច្រើនត្រូវបានប្រើប្រាស់ឬនាំចេញជាវត្ថុធាតុដើមសម្រាប់វិស័យបច្ចេកវិទ្យាខ្ពស់ដូចនេះហើយទោះបីជាវិស័យទី1នេះមិនរីកចម្រើនខ្លាំងដោយវិស័យដទៃធំទៀតក៏ដោយវាក៏បានដើរតួយ៉ាងសំខាន់សម្រាប់សេដ្ឋកិច្ចប្រទេសចិនបានមួយកម្រិតហើយវិស័យដទៃនៅតែពឹងផ្អែកលើវិស័យនេះដើម្បីលូតលាស់វិស័យទី2គឺជាស្នូលនៃវិស័យធំៗទាំង3នៅក្នុងការចាត់ថ្នាក់នៃវិស័យសេដ្ឋកិច្ចជាតិនៅប្រទេសចិនវិស័យទី2បានបែងចែកជា4ប្រភេទគឺ B C D និង E ដែលមានសរុបគឺ45ប្រភេទហើយអ្វីបានជាវិស័យទី2ជាស្នូលនៃវិស័យធំៗទាំង3នៅប្រទេសចិនគឺដោយសារតែនៅឆ្នាំ2012វិស័យទី2របស់ប្រទេសចិនបានផ្ដល់ការងារដល់មនុស្សចំនួន232លាននាក់ដែលស្មើនឹងជាង 30% នៃចំនួនប្រជាជនដែលមានការងារធ្វើនិងផលិតផលក្នុងស្រុករបស់ប្រទេសចិនទោះបីជានៅឆ្នាំបន្ទាប់ពី2012មាននិន្នាការធ្លាក់ចុះពី 30.3% ក្នុងឆ្នាំ2012ដល់ 28.1% ក្នុងឆ្នាំ2017រយៈពេល5ឆ្នាំចុះគ្នានេះក៏នៅតែជាតួលេខមួយខ្ពស់ដែរក្នុងឆ្នាំ2020ការប្រឈមមុខនឹងផលប៉ះពាល់នៃ COVID-19 តម្លៃសរុបរបស់វិស័យទី2នៅប្រទេសចិនសម្រាប់ពេញមួយឆ្នាំគឺ 3.31 ពាន់លានយួនដែលស្មើនឹង 43.42 នៃវិស័យធំៗទាំង3ដែលកើនឡើង 2.4% ធៀបនឹងឆ្នាំ2019ថ្ងៃនេះខ្ញុំនឹងលើកយកឧស្សាហកម្ម3មកបង្ហាញទី1គឺឧស្សាហកម្មវិញ្ញាណភ័ណ្ឌដែលជាឧស្សាហកម្មមួយពឹងផ្អែកទៅលើកម្លាំងពលកម្មនៅក្នុងប្រទេសចិនគឺជាប្រទេសផលិតនិងនាំចេញសម្លៀកបំពាក់និងវិញ្ញាណភ័ណ្ឌធំជាងគេនៅលើពិភពលោកហើយមានអត្រាកំណើន 0.7% នៅក្នុងឆ្នាំ2020បាននិយមពីការនាំចេញវិញយើងអាចឃើញថាវិញ្ញាណភ័ណ្ឌនាំចេញទៅប្រទេសរុស្ស៊ីមាន147.57 ពាន់លានដុល្លារការនាំចេញទៅប្រទេសជប៉ុនមាន 576.90 ពាន់លានដុល្លារហើយការនាំចេញទៅប្រទេសឥណ្ឌាមាន 64.39 ពាន់លានដុល្លារយើងអាចមើលឃើញពីការកំណើនជាបន្តបន្ទាប់និងស្ថិរភាពនៃការនាំចេញវិញ្ញាណភ័ណ្ឌនិងសម្ភារបំពាក់របស់ប្រទេសចិនមិនត្រឹមតែជួយដល់ការអភិវឌ្ឍប៉ុណ្ណោះទេប៉ុន្តែក៏អាចជួយដល់អ្នកអត់ការងារធ្វើរកការងារធ្វើបានផងដែរទី2គឺឧស្សាហកម្មគីមីដែលមានអត្រាកំណើន 3.4% ក្នុងឆ្នាំ2020បាននិយមពីការនាំចេញយើងអាចឃើញថាឧស្សាហកម្មគីមីនាំចេញទៅប្រទេសរុស្ស៊ីមាន 45.01 ពាន់លានដុល្លារការនាំចេញទៅប្រទេសជប៉ុនមាន 188.49 ពាន់លានដុល្លារហើយការនាំចេញទៅប្រទេសឥណ្ឌាមាន 147.02 ពាន់លានដុល្លារជាចុងក្រោយគឺឧស្សាហកម្មផលិតរថយន្តទិសដៅអភិវឌ្ឍនៃការផលិតរថយន្តរបស់ប្រទេសចិនបានផ្លាស់ប្ដូរទៅកាន់រថយន្តអគ្គិសនី 10% នៃរថយន្តដែលបានលក់គឺជារថយន្តអគ្គិសនីសុទ្ធដែលធ្វើឲ្យទីផ្សារក្លាយជាទីផ្សារថាមពលថ្មីដ៏ធំបំផុតរបស់ពិភពលោកអត្រាកំណើននៅឆ្នាំ2020បានឈានដល់ 6.6% និយាយអំពីការនាំចេញវិញយើងអាចឃើញថាយានជំនិះនាំចេញទៅប្រទេសរុស្ស៊ីមាន 28.47 ពាន់លានដុល្លារការនាំចេញទៅប្រទេសជប៉ុនមាន 64.46 ពាន់លានដុល្លារនិងនាំចេញទៅប្រទេសឥណ្ឌាមាន 22.10 ពាន់លានដុល្លារដូច្នេះហើយនៅក្នុងប្រទេសចិនការរីកចម្រើននៅវិស័យទាំងពីរនេះបានក្លាយទៅជាកម្លាំងចលករដ៏សំខាន់មួយនៃកំណើនសេដ្ឋកិច្ចយ៉ាងឆាប់រហ័សរបស់ប្រទេសចិនហើយវាមានតួនាទីសំខាន់នៅក្នុងប្រទេសចិនក្រៅពីវិស័យទី2ដែលជាវិស័យធំបំផុតជួយជំរុញដល់សេដ្ឋកិច្ចរបស់ប្រទេសចិនវិស័យទី3ឬឧត្តមវិស័យក៏ជួយពង្រឹងសេដ្ឋកិច្ចរបស់ប្រទេសចិនឲ្យដល់មួយកម្រិតទៀតផងដែរនៅក្នុងឆ្នាំ2013យើងអាចមើលឃើញថាឧត្តមវិស័យនេះបានវាយដាច់វិស័យទី2ជាលើកដំបូងហើយក៏ចាប់ផ្ដើមកើនឡើងយ៉ាងឆាប់រហ័សនៅក្នុងឆ្នាំ2018ឧត្តមវិស័យអាចប្រៀបធៀបបាននឹងប្រេងម៉ាស៊ីនដែលជួយបន្ថែមល្បឿនសេដ្ឋកិច្ចរបស់ប្រទេសចិនទៅរកគោលដៅឬចំណុចកំពូលដែលគេកំណត់
ក៏ព្រោះតែក្នុងវិស័យនេះគឺផ្ដោតទៅលើសេវាកម្មមិនមែនផលិតកម្មម្យ៉ាងវិញទៀតទូនីតិនៅក្នុងសេដ្ឋកិច្ចរបស់ឧត្តមវិស័យនេះក៏អាចជួយផ្ដល់នូវការងារដល់ប្រជាជនផងដែររដ្ឋាភិបាលចិនបានរំពឹងទុកថាឧត្តមវិស័យរបស់ប្រទេសចិននឹងអាចជួយលើកកម្ពស់កំណើនសេដ្ឋកិច្ចរបស់ខ្លួននិងជួយដល់ប្រជាជនចិនចាកចេញពីភាពក្រីក្រផងដែរបើអ្នកទាំងអស់គ្នាមកមើលតាមទិសដៅសេដ្ឋកិច្ចវិញនៅពេលដែលប្រទេសមួយដែលបានផ្លាស់ប្ដូរពីការផ្ដោតទៅលើបឋមវិស័យឬវិស័យទី1ហើយមកផ្ដោតទៅលើវិស័យទី2និងវិស័យទី3នោះមានន័យថាប្រទេសមួយនោះបានផ្លាស់ប្ដូរពីតំបន់សង្គមដែលពឹងទៅលើកសិកម្មទៅជាសង្គមមួយដែលមានភាពរីកចម្រើនផ្នែកសេដ្ឋកិច្ចយ៉ាងខ្លាំងអ្នកទាំងអស់គ្នាអាចស្រមៃមើលបើមានមនុស្សម្នាក់គាត់ឈ្មោះថានគាត់មាន raw materials ឧទាហរណ៍ថាផ្លែប៉ោមគាត់ប្រមូលផលផ្លែប៉ោមហ្នឹងបានហើយគាត់យកផលិតផលផ្លែប៉ោមហ្នឹងទៅលក់បានប្រាក់មួយចំនួនបានតែរួចដើមនិងចិញ្ចឹមខ្លួនគាត់តែប៉ុណ្ណោះចុះបើគាត់កែច្នៃផលិតផលផ្លែប៉ោមនោះទៅជាទឹកខ្មេះនោះគាត់នឹងបានប្រាក់មួយចំនួនបន្ថែមទៀតចុះបើគាត់មានសេវាកម្មពាណិជ្ជកម្មផ្សព្វផ្សាយសេវាកម្មដឹកជញ្ជូនផលិតផលគាត់នឹងមានភាពរីកចម្រើនកាន់តែខ្លាំងជាងមុនហើយគាត់នឹងអាចរកប្រាក់ចំណូលបានច្រើនជាងមុនផងដែរចុះបើប្រទេសមួយបដូរពីការផ្ដោតទៅលើផលិតផលកសិកម្មតែមួយគត់មកផ្ដោតទៅលើការកែច្នៃផលិតផលនោះឲ្យមានតម្លៃជាងមុនដែលមានទៅដោយរោងចក្របូករួមទៅនឹងសេវាកម្មដឹកជញ្ជូនពាណិជ្ជកម្មការដឹកទំនាក់ទំនងទេសចរនោះវានឹងជួយឲ្យប្រទេសមួយនោះមានទីផ្សារច្រើនហើយនឹងមានប្រាក់ចំណូលខ្ពស់ដូច្នេះហើយការវិវត្តនៃវិស័យនីមួយៗនៅក្នុងប្រទេសចិនបានធ្វើឲ្យសេដ្ឋកិច្ចចិនឈានទៅរកចំណុចកំពូលដែលមានប្រាក់ចំណូលខ្ពស់ដែលទាក់ទាញបរទេសនិងបច្ចេកវិទ្យាមកនៅក្នុងស្រុកប្រទេសចិនគឺជាប្រទេសមួយដែលរីកចម្រើនខ្លាំងក្នុងវិស័យសេដ្ឋកិច្ចជាងគេលើពិភពលោកមិនថាការបណ្ដាក់ទុនក្រៅនៅក្នុងប្រទេសមិនតែប៉ុណ្ណោះថែមទាំងមានជនជាតិបរទេសមកពីបណ្ដាប្រទេសនានាទូទាំងពិភពលោកមកវិនិយោគទុនការរកស៊ីនៅប្រទេសចិនផងដែរដែលធ្វើឲ្យប្រទេសចិនមានការរីកចម្រើនលឿនលើផ្នែកសេដ្ឋកិច្ចនិងមានប្រាក់ចំណូលច្រើនដែលបានមកពីការបណ្ដាក់ទុនពីបរទេសមកប្រទេសចិនការវិនិយោគផ្ទាល់ពីបរទេសគឺបានរួមចំណែកពីការអភិវឌ្ឍធនធានមនុស្សនៅប្រទេសចិននិងឧត្តមភាពនៃកត្តាដែលជួយឲ្យប្រទេសចិនមានការជោគជ័យគឺដោយសារបានជំនួយពីទំហំទីផ្សារក្នុងសង្គមគុណភាពនៃហេដ្ឋារចនាសម្ព័ន្ធការវិនិយោគទុនផ្ទាល់ក្នុងការគ្រប់គ្រងរបស់រដ្ឋាភិបាលនិងតម្លៃពលកម្មការវិនិយោគទុននិងផលិតភាពបានជួយបន្លឿនដែលបានមកពីការវិនិយោគផ្ទាល់ពីបរទេសវិស័យនាំចេញនឹងការបង្កើតការងារផងដែរបន្ថែមទៀតនោះការកើនឡើងនៃការវិនិយោគផ្ទាល់ពីបរទេសបានជួយនាំមកនៅវិស័យបច្ចេកវិទ្យាជាច្រើនមកនៅក្នុងប្រទេសចិនមានដូចជា Electronic អាគាររថយន្តផ្លូវរថភ្លើងល្បឿនលឿននិងអាកាសចរណ៍ដែលប្រទេសចិនអាចប្រើប្រាស់ដើម្បីកែលម្អការអភិវឌ្ឍរបស់ខ្លួននៅពេលដែលប្រទេសចិនមានការរីកចម្រើនជាសេដ្ឋកិច្ចបែបចាស់ទុំប្រទេសចិនគួរតែបង្កើនលំហូរវិនិយោគផ្ទាល់ពីបរទេសដែលមានន័យថាប្រទេសចិនគួរតែពង្រីកប្រតិបត្តិការអាជីវកម្មនៅក្នុងប្រទេសផ្សេងៗឲ្យបានកាន់តែច្រើនជាងមុនវិស័យអប់រំនៅក្នុងប្រទេសចិនមានប្រព័ន្ធអប់រំធំជាងគេនៅលើពិភពលោកការវិនិយោគនៅលើវិស័យអប់រំមានប្រហែល 4% នៃផលិតផលក្នុងស្រុកសរុបនៅក្នុងប្រទេសចិនដល់នៅឆ្នាំ 1986 រដ្ឋាភិបាលចិនបានអនុម័តច្បាប់អប់រំជាកំហិតដែលកំណត់រយៈពេល 9 ឆ្នាំនៃការសិក្សានិងធានាថាសិស្សទាំងអស់ដែលមានអាយុលើសពី 6 ឆ្នាំនឹងទទួលបានការអប់រំដែលឥតគិតថ្លៃទាំងនៅសាលាបឋមសិក្សាថ្នាក់ទី 1 ដល់ទី 6 អនុវិទ្យាល័យថ្នាក់ទី 7 ដល់ទី 12 និងសាលារៀនទូទាំងប្រទេសថ្នាក់ទី 7 ដល់ទី 9 ក្នុងឆ្នាំ 2018 ប្រជាជនចិន 96.84% ជាអ្នកចេះអក្សរអត្រាអក្ខរកម្មសម្រាប់បុរសគឺ 98.47% ខណៈពេលដែលស្ត្រីមានចំនួន 95.16% មិនតែប៉ុណ្ណោះប្រទេសចិនបានពង្រឹងគុណភាពនៃការអប់រំដែលកែសម្រួលកម្មវិធីសិក្សារបស់សាលានិងបានអនុវត្តការកែលម្អផ្សេងៗទៀតផែនការផ្លាស់ប្តូរការអប់រំ
ងឆ្នាំ2035របស់ប្រទេសចិនត្រូវបានដាក់ឲ្យដំណើរការដើម្បីកំណត់ផ្លូវសម្រាប់ការរីកចម្រើននៃវិស័យអប់រំពីសមត្ថភាពទៅជាគុណភាពនិងដើម្បីធានាថាការផ្លាស់ប្តូរការអប់រំគាំទ្រដល់ការផ្លាស់ប្តូររបស់ប្រទេសចិនក្រសួងអប់រំបានអនុវត្តការផ្លាស់ប្តូរមួយចំនួននៅក្នុងឆ្នាំ2021រួមទាំងស្តង់ដារថ្មីសម្រាប់សមត្ថភាពចិននៅក្នុងការអប់រំភាសាចិនអន្តរជាតិនិងអនុសាសន៍សម្រាប់អប់រំកាយនិងកំណែទម្រង់ទៅលើការអប់រំផ្នែកសុខភាពទៅពីនេះទៀតការប្រឡងចូលមហាវិទ្យាល័យជាតិដ៏សំខាន់គេស្គាល់ថាជាកៅខៅបានធ្វើឡើងជារៀងរាល់ឆ្នាំជាទូទៅកៅខៅមានការប្រឡងផ្នែកអក្សរសាស្ត្រចិនគណិតវិទ្យានិងមានភាសាបរទេសចំនួន6សម្រាប់ឲ្យសិក្សាអនុសាសន៍ជ្រើសរើសតែក្នុងនោះភាគច្រើនជាភាសាអង់គ្លេសរីឯសិស្សដែលជ្រើសរើសវិទ្យាសាស្ត្រសង្គមជាឯកទេសវិទ្យាល័យពួកគេត្រូវតែធ្វើតេស្តបន្ថែមទៅលើផ្នែកប្រវត្តិវិទ្យាវិទ្យាសាស្ត្រនយោបាយនិងភូមិវិទ្យាពួកគេនឹងធ្វើតេស្តរូបវិទ្យាគីមីវិទ្យានិងជីវវិទ្យាប្រសិនបើពួកគេជ្រើសរើសវិទ្យាសាស្ត្រពិតបន្ទុកសរុបនៃការប្រឡងកៅខៅគឺ750ការចូលរៀនរបស់និស្សិតត្រូវបានកំណត់លទ្ធផលប្រឡងរបស់ពួកគេនិងសញ្ញាសម្គាល់ការចូលរៀនរបស់សាកលវិទ្យាល័យជាលទ្ធផលកៅខៅមានសារៈសំខាន់ខ្លាំងណាស់សម្រាប់និស្សិតចិនអាស្រ័យហេតុនេះទើបសិស្សវិទ្យាល័យជាន់ខ្ពស់ភាគច្រើនខិតខំសិក្សារៀនសូត្រយ៉ាងខ្លាំងសម្រាប់ការប្រឡងខណៈពេលដែលស្ថិតនៅក្រោមភាពតានតឹងខ្លាំងក្រុមមុខវិជ្ជាទាំងអស់ទាមទារកម្រិតខ្ពស់នៃភាសាចិនជាពិសេសផ្នែកវប្បធម៌ប្រពៃណីរបស់ចិនការអប់រំរបស់ប្រទេសចិនស្ថិតនៅលើការស្វែងយល់អំពីការអប់រំតម្រង់ទិសការអភិវឌ្ឍផ្ទាល់ខ្លួនសារចលនាទ្រព្យក្នុងអំឡុងទសវត្សរ៍ឆ្នាំ1990ប្រជាជនដែលរស់នៅក្នុងតំបន់ជនបទមានសិទ្ធិតិចតួចក្នុងការការពារខ្លួនហើយសិទ្ធិពិតប្រាកដត្រូវបានដកចេញនិងមានសុវត្ថិភាពតិចគឺកត្តាទី1ប្រជាជននៅតាមជនបទត្រូវបានអនុញ្ញាតលើដីនិងផ្ដល់ការការពារសម្រាប់ខ្លួនកត្តាទី2ការផ្ទេរដីមិនកើតឡើងក្នុងទីសាទេប៉ុន្តែដោយខុសច្បាប់តាមផ្លូវដឹកនាំដូចជាការពិនិត្យដោយលោក James Kai Singkong ក្នុងទសវត្សរ៍ឆ្នាំ1990ការចែកដីជាវិធីប្រជាធិបតេយ្យគឺមានក្នុងកម្រិតជាក់លាក់មួយនៅឆ្នាំ1997យោងទៅតាមឯកសារលេខ16ដែលដាក់កម្រិតទៅលើដីនិងការណែនាំយ៉ាងតឹងរ៉ឹងលើអ្នកភូមិក្នុងការផ្លាស់ទីលំនៅនៅឆ្នាំ2021ស្ថានភាពថ្មីៗនៃទីផ្សារអចលនទ្រព្យរបស់ប្រទេសចិនផ្ដល់នូវហានិភ័យខ្ពស់បំផុតក្នុងការរក្សាស្ថិរភាពសេដ្ឋកិច្ចរបស់ប្រទេសក្រុមហ៊ុន Evergrande Group ដែលធ្លាប់ជាក្រុមហ៊ុនអចលនទ្រព្យដ៏ធំបំផុតនៅក្នុងប្រទេសចិនឥឡូវនេះគឺជាការគំរាមកំហែងដ៏ធំបំផុតចំពោះស្ថិរភាពសេដ្ឋកិច្ចរបស់ប្រទេសចិនឥឡូវនេះក្រុមហ៊ុនកំពុងគំរាមកំហែងដល់សេដ្ឋកិច្ចដើម្បីមិនអាចដំណើរការបានជាមួយនឹងបំណុលច្រើនក្នុងការបន្តលក្ខខណ្ឌនៃប្រាក់កម្ចីជាមួយនឹងបំណុលចំនួន$3,000 លាននៅឆ្នាំនេះសេរីភាពអាជីវកម្មនៅឆ្នាំ1996ប្រាក់ចំណូលផលិតកម្មឧស្សាហកម្មត្រូវបានរាប់បញ្ចូលដោយក្រុមហ៊ុនរបស់រដ្ឋគឺទាបជាង 30% ហើយនៅឆ្នាំ1997គឺ 25.52% នៃប្រាក់ចំណូលពីផលិតកម្មឧស្សាហកម្មបានរួមចំណែកដោយក្រុមហ៊ុនរបស់រដ្ឋនៅទសវត្សរ៍ឆ្នាំ1990អត្រាកំណើនខ្ពស់នៅក្នុងប្រទេសចិនបានឡើងខ្ពស់ក្នុងឆ្នាំ1998ប្រាក់ចំណូលគឺ14ដងខ្ពស់ជាងឆ្នាំ1980គឺ$770អាមេរិកក្នុងមនុស្សម្នាក់ដូច្នេះហើយគោលដៅដំបូងរបស់លោកតេងស៊ឺពីងក្នុងការធ្វើឲ្យប្រសើរឡើងនូវស្ថានភាពសេដ្ឋកិច្ចរបស់ប្រជាជនគឺទទួលបានជោគជ័យទាំងស្រុងរីឯឆ្នាំ2021វិញការបង្កើតអាជីវកម្មឬទទួលបានអគ្គិសនីឥឡូវនេះត្រូវការដំណើរការតិចជាងមុននៅលើក្រដាសសិទ្ធិម្ចាស់ភាគហ៊ុនជនជាតិគឺមានភាគតិចដែលបានពង្រឹងប៉ុន្តែតាមពិតទៅគឺមិនសូវមានភាពជាក់លាក់នោះទេអញ្ចឹងការនិយាយបកស្រាយតាក់ទងពីកំណែទម្រង់វិស័យសេដ្ឋកិច្ចរបស់ប្រទេសចិនដោយផ្អែកលើវិស័យផ្សេងៗនៃសេដ្ឋកិច្ចគឺបានមកដល់ទីបញ្ចប់បន្ទាប់ពីបានទស្សនាវីដេអូនេះហើយពួកយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីវិស័យផ្សេងៗដែលមាននៅក្នុងសេដ្ឋកិច្ចក៏ដូចជាយល់ពីការវិវត្តខ្លួនរបស់ប្រទេសចិនរហូតក្លាយជាប្រទេសមហាអំណាចសេដ្ឋកិច្ចលេខ2នៅក្នុងពិភពលោកជាចុងក្រោយពួកយើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូនេះរហូតដល់ចប់